សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណទៅមកលេងខ្មែរម្ដងបារាំង3នាក់ត្រូវបានចោទឆក់កាបូបបាត់ទាំង Passport អស់កំពុងតែពេលភ័យពេលទៅវិញបាទគឺបារាំង3នាក់បានមកលេងខ្មែរត្រូវបានចោទឆក់កាបូបបាត់ Passport បាត់ Visa បាត់អីក៏អស់ហើយបាទគឺទៅឆក់គ្នាដែលជាជនបរទេសទៀតឆក់ខ្មែរឆក់ទាំងជនបរទេសបាទករណីនេះគឺមានច្រើនមែនតែនមិនថានៅភ្នំពេញនៅតាមបណ្ដាខេត្តអីទេបាទគួរតែប៉ូលីសក៏នគរបាលអីគួរតែរឹតបន្តឹងឲ្យខ្លាំងគឺឆក់បែបនេះអីធ្វើឲ្យជនបរទេសគេលែងហ៊ានមកលេងស្រុកខ្មែររបស់យើងធ្វើឲ្យបាត់បង់នៅចំណូលថវិកាជាតិផងដែរបាទករណីចោលឆក់នៅតែមានជាករណីគួរឲ្យព្រួយបារម្ភដែលគេឃើញបន្តកើតមានជាហូហែមិនថាខ្មែរដូចគ្នាឬក៏ជនបរទេសនោះទេកាលពីថ្ងៃទី28ធ្នូម្សិលមិញនេះគឺមានករណីគួរឲ្យសោកស្ដាយមួយបានកើតឡើងចំពោះបរទេសចំនួន3នាក់ដោយសារតែចោលឆក់កាបូបនៅខេត្តសៀមរាបធ្វើឲ្យពួកគាត់ត្រូវបានបាត់បង់ទ្រព្យសម្បត្តិព្រមទាំងលិខិតឆ្លងដែនទៀតផងយោងតាមករណី Facebook មួយឈ្មោះថាវ៉ាន់សាវងបានសរសេររៀបរាប់ថាជនជាតិបារាំង3នាក់នេះគឺត្រូវបានចោលឆក់កាបូបរបស់ពួកគាត់អំឡុងពេលជិះកង់ហើយបានបាត់លិខិតឆ្លងដែនចំនួន3គឺទាំង3នាក់តែម្ដងបើបងប្អូនណាប្រទះឃើញឬក៏រើសបានគឺសូមតាក់តងមកកាន់លោកផងនិងលោកសូជូនជាសកុនផងដែរចោលឆក់នៅម្ដុំផ្លូវ60សៀមរាបបើបងបងដែលឆក់បានឃើញហើយសូមមេត្តាប្រគល់ជូនពួកគាត់វិញផងគាត់នឹងផ្ដល់ជាតម្លៃតបស្នងបាទនេះគឺឆក់ហើយបើសិនជាយកឲ្យវិញគេឲ្យតម្លៃតបស្នងទៀតបាទគឺដល់ថ្នាក់នេះហើយសម្រាប់ជនបរទេសដែលសំខាន់របស់គាត់នោះគឺលិខិតឆ្លងដែននេះហើយព្រោះប្រសិនបើមិនមាននោះទេអញ្ញាធិច្បាស់ជាមានវិធានការមិនខានហើយប្រឈមនឹងជាប់ទោសដោយគេចាត់ទុកថាឆ្លងដែនខុសច្បាប់ផងដែរប្រភពខាងលើមិនបានបញ្ជាក់ពីចំនួនទឹកប្រាក់ដែលបានបាត់បង់នោះទេគឺគ្រាន់តែគិតថាជនបរទេសភាគច្រើនតែងទុកប្រាក់តាមខ្លួនមិនច្រើនប៉ុន្មាននោះទេព្រោះគាត់ភាគច្រើនគឺដាក់នៅតែក្នុងធនាគារនិងចាយតាមកាតវិញជៀសវាងការបាត់បង់ដូចនេះហើយបើបងប្អូនណាបានប្រទះឃើញលិខិតឆ្លងដែនរបស់គាត់ទាំង3ក្រែងក្រុមចោលឆក់នោះទុកចោលឬក៏យកទៅបោះចោលនៅកន្លែងណាមួយសូមរើសប្រកុលជូនអាជ្ញាធរឬក៏ប្រកុលតាមលេខខាងលើដែលគាត់បានជូនសកុនទៀតផងបើសិនជារកឃើញឲ្យគាត់ក្រោយពីមានករណីបែបនេះកើតឡើងជនជាតិបារាំងទាំង3នាក់ក៏បានទៅដាក់ពាក្យបណ្ដឹងរួចរាល់ហើយផងដែរបាទនេះគឺការឆក់របស់ចោលទៅលើជនជាតិបារាំង3នាក់បាទគឺពិបាកដែរព្រោះអីបាត់នៅ Passport នេះគឺគាត់ចង់ទៅប្រទេសកំណើតគាត់វិញក៏មិនបានហើយនៅប្រទេសខ្មែរយូរក៏មិនបានដែរគឺប៉ូលីសនឹងឆែកឆេរនិងចោទប្រកាន់ទៅលើគាត់ប៉ុន្តែបើគាត់បានប្តឹងថាបានបាត់Passport អញ្ចឹងប្រហែលជាមានការយុកយលនិងមានវិធីនានាផ្សេងទៀតផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះបាទក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទហើយព័ត៌មានទី2នោះគឺមានចំណងជើងថាឯកឧត្តមថៃនរៈសត្យាគឺហៅអឹមជីវ៉ាថាជាក្តឹបម៉ងតារាគួរឲ្យអាណិតក្រោយពេលដែលសម្ដែងជះទឹកអាយដាមថៃនរៈសត្យារដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺបានហៅលោកអឹមជីវ៉ាដែលជាតារាសម្ដែងនិងជាក្រុមប្រឹក្សាភិបាលសហគមន៍សិល្បករខ្មែរថាជាក្តឹបម៉ងតារាបន្ទាប់ពីលោកអឹមជីវ៉ាសម្ដែងត្រាប់វីដេអូកំ plaign ចេះទឹកថាជារឿងតូចតាចអាយដាមថៃនរៈសត្យាបានផ្ដល់បទសម្ភាសជាមួយនឹង OBN Asian កាលពីថ្ងៃទី26ធ្នូកន្លងទៅដោយអះអាងថាករណីគប់កំប៉ុងនឹងជះស្រាបៀរលើកញ្ញាទេពប្រឹកគឺគ្រាន់តែជារឿងតូចតាចមួយតែប៉ុណ្ណោះ
ការមានប្រសាសន៍ដូច្នេះធ្វើឲ្យទំព័រព័ត៌មានជាច្រើនបានចុះផ្សាយប្រងព្រឹត្តនិងទាញចំណាប់អារម្មណ៍ពីមហាជននៅពាក្យរិះគន់ជាច្រើនទៅដល់លោកអាចារ្យដំផងដែរការលើកឡើងបែបនេះក៏បានធ្វើឲ្យលោក MG Va ហួសចិត្តរហូតធ្វើវីដេអូកំប្លែងជះទឹកមួយតែម្ដងស្រាប់តែថ្ងៃទី27ខែធ្នូគេបានឃើញឯកឧត្តមថៃនរៈសច្ចាគឺបានខមមិនឆ្លើយតបទៅនឹងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ម្នាក់ដែលសួរពាក់ព័ន្ធទៅនឹងលោក MG Va ថាវាជាករណីដែលគួរឲ្យអាណិតណាស់ចំពោះក្តាប់បំងតារាមួយនេះគឺស្អីក៏មិនអំណោយផលចំពោះភាពដែលអាចលេចធ្លោនៅក្នុងសិល្បៈបានដែរមានតែខំបោលក្បាលទៅនឹងរឿងកំពេចកំពុកអញ្ចឹងហើយសុំក្រែងបានគេស្គាល់ខ្លះទោះដឹងមុនថាវាមិនអាចអស់មុខទៅរកភាពល្បីល្បាញល្អកើតក៏ដោយចំណាយឯនៅថ្ងៃទី8ធ្នូម្សិលមិញនេះវិញលោក MG Va បានប្រតិកម្មចំពោះការប្រមាថរបស់ឯកឧត្តមមកលើរូបលោកដែលបានសរសេរនៅលើកាណី Facebook ផ្ទាល់ខ្លួនថាសូមគោរពនិងជូនចំពោះឯកឧត្តមថៃនរៈសច្ចាដោយក្តីគោរពក្មួយសូមជម្រាបឯកឧត្តមថាក្មួយជាក្តឹបម៉ងតារាវាមិនល្បីមិនលេចធ្លោទេឯកឧត្តមតែក្មួយខំប្រឹងរស់ដោយការតស៊ូពីបាតដៃតទេជាមួយនឹងសិល្បៈរស់ជាមួយនឹងព្រះសង្ឃមិនដែលបានបំផ្លាញយកលុយម៉ែឪចាយឬក៏បំផ្លាញនៅក្នុងគ្រួសារឡើយក្មួយខំប្រឹងចង់ល្បីដោយមិនប្រើខ្សែដូចគេអ្នកខ្លះកូនប្រឡងព្រះស៊ីឲ្យធ្វើគណៈអធិបតីតាំងពីក្មួយចូលសិល្បៈមកក៏មិនដែលបានដើរទៅណាដើម្បីបំផ្លាញសង្គមឬក៏ឲ្យសង្គមស្អប់ខ្ពើមនោះទេហើយក្មួយមិនចេះជក់គ្រឿងញៀនទេក៏មិនបានទៅលក់គ្រឿងញៀនដែរឯកឧត្តមអើយក្មួយក៏មិនបានទៅខ្ចីលុយធនាគារដើម្បីបំពេញភាពហ៊ឺហាដូចអ្នកខ្លះទេឯកឧត្តមគឺក្មួយទទួលស្គាល់អ្វីដែលក្មួយមានក្មួយគឺជាអ្នកក្ររស់ដោយកិត្តិយសបើគេជួលទៅសំដែងក្មួយទៅច្រៀងម្ដងបានតែ10ដុល្លារឡើងទូទាស់ម្ដងគេឲ្យតែ20ដុល្លារហ្នឹងឯកឧត្តមក្មួយខំប្រឹងរកលុយចិញ្ចឹមគ្រួសារក្មួយសូមថ្លែងអំណរគុណដែលឯកឧត្តមប្រើភាសាសរសេរលើ comment Facebook ភាសារបស់ឯកឧត្តមក្មួយមិនថាឯកឧត្តមមកមើលងាយក្មួយទេតែក្មួយពិតជាមានកិត្តិយសដែលក្មួយជាមកម៉ងដែលតារាមិនល្បីបានរដ្ឋលេខាធិការក្រសួងមកខមមិនចំពោះពាក្យពេចដ៏មានន័យក្នុងខមមិននេះបាទនេះគឺជាការតបសាររបស់លោក MG Va ទៅកាន់ឯកឧត្តមថៃនរៈសច្ចាផងដែរបាទគឺគាត់មិនបានប្រើពាក្យអសរោះទៅលើឯកឧត្តមវិញទេប៉ុន្តែគាត់ក៏បានថ្លែងអំណរគុណវិញបាទតាមមើលទៅគាត់ក៏ប្រហែលជាអន់ចិត្តនឹងការខមមិនបែបមើងងាយគាត់ផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3វិញម្ដងបាទព័ត៌មានទី3នោះគឺមានចំណងជើងថាតារាហុងកុងឈូយ៉ុងហ្វាត់គឺប្រាប់មូលហេតុបរិច្ចាគទ្រព្យសម្បត្តិទាំងអស់714លានដុល្លារទៅឲ្យអ្នកក្រតារាសម្ដែងភាពយន្តចិនហុងកុងលោកយ៉ុងហ្វាត់គឺជាតារាសម្ដែងដ៏មានប្រជាប្រិយភាពទាំងនៅចិននៅអាស៊ីនិងពិភពលោកជាពិសេសលោកសម្ដែងនៅក្នុងរឿងកំពូលស្ដេចល្បែងគឺមានការគ្រប់គ្រងយ៉ាងច្រើនប៉ុន្តែលោកមានរបៀបរស់នៅយ៉ាងសាមញ្ញបំផុតនិងមានការសន្សំសំចៃយ៉ាងខ្លាំងទោះបីលោកខ្លាចទៅជាមហាសេដ្ឋីលានដុល្លារក៏ដោយតារាសម្ដែងរបស់ហុងកុងរូបនេះគឺមានទ្រព្យសម្បត្តិជាទឹកប្រាក់714លានដុល្លារសហរដ្ឋអាមេរិកត្រូវបានគេរាយការណ៍ថាការចំណាយប្រចាំខែរបស់លោកគឺត្រឹមតែ102ដុល្លារសហរដ្ឋអាមេរិកប៉ុណ្ណោះឯការដើរលេងទៅក្រៅលោកតែងតែប្រើសេវាសាធារណៈដូចជារថយន្តក្រុងរថភ្លើងនិងតម្រង់ជួរទិញទំនិញឬក៏សម្បត់ដូចមនុស្សធម្មតាដែរតារាភាពយន្តវ័យ63ឆ្នាំរូបនេះ
ត្រូវបានគេដកស្រង់សម្ដីពេលអ្នកសារព័ត៌មានចោទសួរតាក់ទងទៅនឹងការបរិច្ចាគប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់ខាងលើដោយលោកនិយាយថាប្រពន្ធរបស់ខ្ញុំពិតជាគោរពតាមការសម្រេចចិត្តរបស់ខ្ញុំខ្លាំងណាស់ព្រោះនៅពេលដែលយើងស្លាប់បាត់ទៅយើងមិនអាចយកលុយទៅជាមួយបាននោះទេចុះហេតុអ្វីបានជាយើងមិនយកប្រាក់ទៅជួយជនរងគ្រោះដែលកំពុងតែមានការខ្វះខាតទៅនៅក្នុងបទសម្ភាសន៍ថ្មីៗនេះជាមួយនឹងភរិយារបស់លោកគឺលោកស្រីតាន់គឺបានបង្ហើបឲ្យដឹងថានៅពេលដែលប្តីរបស់លោកស្រីទៅណាមកណាតែងតែមានអ្នកស្គាល់សឹងតែពេញពិភពលោកទៅហើយដោយសារតែសមត្ថភាពសម្ដែងនិងអំពើល្អនេះលោក House បានសរសេរនៅក្នុងកំណត់ហេតុថាក្តីសុបិនរបស់ខ្ញុំគឺរស់នៅដោយភាពរីករាយនិងជាមនុស្សសាមញ្ញធម្មតារីឯរឿងលំបាកនៅក្នុងជីវិតរបស់លោកគឺមិនមែនគិតរឿងប្រាក់ត្រូវរកបានប៉ុន្មាននោះទេគឺវាជាការរក្សាគំនិតរស់នៅប្រកបទៅដោយសន្តិភាពនិងរស់នៅអស់មួយជីវិតដោយភាពសាមញ្ញមិនខ្វល់ច្រើនគួរបញ្ជាក់ផងដែរថាកាលពីថ្ងៃទី14ខែតុលាកន្លងទៅនេះតារាសម្ដែងជើងចាស់ហុងកុងរូបនេះបានទទួលការអញ្ជើញចូលរួមក្នុងបទសម្ភាសន៍មួយបណ្ដាញព័ត៌មានចៃស្តានៅទីនេះតួរឿងស្ដេចលបែងគឺបានទទួលស្គាល់ថាលោកពិតជាមានទ្រព្យសម្បត្តិជាង5,000,000 ដុល្លារហុងកុងស្មើនឹង714,000,000ដុល្លារពិតមែនប៉ុន្តែដោយសារតែប្តីប្រពន្ធលោកគ្មានកូនហេតុនេះហើយថវិកាទាំងអស់នឹងត្រូវបានលោកបរិច្ចាគមុនពេលស្លាប់ភាពយន្តរបស់លោកឆៅគឺដែលទទួលបានគាំទ្រច្រើននោះនឹងមានអ្នកទស្សនាទទួលយកស្នាដៃរបស់គាត់គឺមានជាច្រើនផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3ត្រឹមប៉ុណ្្នេះសិនបាទអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា